នៅពាក់កណ្ដាលឆ្នាំ1885នៅពេលដែលចលនាបះបោររបស់ប្រជារាស្ត្រខ្មែរប្រឆាំងនឹងបារាំងកំពុងតែមានសកម្មភាពកក្រឹកកក្រេងលោកឆាលថមសុនអគ្គទេសាភិបាលជាន់ខ្ពស់ប្រចាំកូសាំងស៊ីនបានចាប់អាណត្តិរបស់ខ្លួនហើយវិលត្រឡប់ទៅប្រទេសបារាំងវិញលោកហ្វីលីពីននេះត្រូវបានតែងតាំងឲ្យមកកាន់ការងារជំនួសដោយមានបទបញ្ជាពីលើមកឲ្យបញ្ចប់ការងារបះបោនៅស្រុកខ្មែរជាបន្ទាន់ ភារកិច្ចរបស់លោកទេសាភិបាលថ្មីហ្វីលីពីននេះជាដំបូងគឺការបើកកិច្ចចរចាជាមួយព្រះបាទនរោត្តមលោកបានទទួលស្គាល់នូវភាពចាំបាច់ដែលតម្រូវឲ្យបារាំងធ្វើសម្បទានខ្លះៗជាបន្ទាន់ដល់ព្រះបាទនរោត្តមនៅក្នុងដំណើរទស្សនកិច្ចទី1របស់លោកមកកាន់រាជធានីភ្នំពេញនៅថ្ងៃទី22ខែកក្កដាឆ្នាំ1886លោកបានលើកសំណើធ្វើសម្បទានរបស់លោកថ្វាយព្រះបាទនរោត្តមហើយជាថ្នូរមកវិញ លោកបានសូមឲ្យព្រះបាទនរោត្តមជួយធ្វើអន្តរាគមន៍បញ្ចប់ការបះបោរនោះកិច្ចចរចារបស់លោកហ្វីលីពីននេះជាមួយនឹងព្រះបាទនរោត្តមគឺជាការតថ្លៃគ្នាយ៉ាងស្វិតស្វាញមួយព្រះបាទនរោត្តមទាមទារថាព្រះអង្គត្រូវមានអំណាចពេញលេញក្នុងការលើកលែងទោសឬផ្តន្ទាទោសអ្នកដែលចូលរួមក្នុងចលនាបះបោរតកតងទៅនឹងការដាក់ពង្រាយទេសាភិបាលបារាំងនៅតាមខេត្តទាំងឡាយនៅទូទាំងប្រទេសកម្ពុជា ព្រះបាទនរោត្តមបានស្នើឲ្យភាគីបារាំងបន្ថយចំនួនមន្ត្រីទាំងនោះហើយទុកការងារគ្រប់គ្រងខេត្តឲ្យជន់ជាតិខ្មែរកាន់កាប់វិញព្រះអង្គចង់រក្សាទុកនូវសិទ្ធិក្នុងការជ្រើសតាំងចៅហ្វាយខេត្តនិងសិទ្ធិក្នុងការចូលរួមអនុម័តក្នុងការផ្ទេរកម្មសិទ្ធិដីធ្លីចំពោះសំណើរបស់ព្រះបាទនរោត្តមនេះលោកហ្វីលីពីននេះបានឆ្លើយទៅព្រះបាទនរោត្តមវិញថាព្រះអង្គត្រូវតែគោរពតាមសន្ធិសញ្ញាឆ្នាំ1884 ក៏ប៉ុន្តែលោកថាលោកត្រៀមខ្លួនជាស្រេចក្នុងការសម្របសម្រួលតាមព្រះរាជបំណងរបស់ព្រះបាទនរោត្តមលោកហ្វីលីពីននេះបានសុខចិត្តយល់ព្រមឲ្យព្រះមហាក្សត្រនរោត្តមជ្រើសតាំងចៅហ្វាយខេត្តក៏ប៉ុន្តែចៅហ្វាយខេត្តដែលនឹងជ្រើសតាំងនោះត្រូវតែស្មោះត្រង់នឹងព្រះរាជាផងហើយស្មោះត្រង់នឹងបារាំងផងដែរចំពោះបញ្ហាដីធ្លីលោកអគ្គទេសាភិបាលជាន់ខ្ពស់បារាំងស្នើសុំឲ្យទុកពិភាក្សាទៅថ្ងៃក្រោយ លោកអគ្គទេសាភិបាលជាន់ខ្ពស់ហ្វីលីពីននេះបានបញ្ចប់សាវនាការរបស់លោកជាមួយព្រះបាទនរោត្តមដោយលោកបានរំលឹកព្រះអង្គថារដ្ឋាភិបាលបារាំងនឹងសង្ឃឹមថាការបះបោរនឹងត្រូវបង្ក្រាបឲ្យបានមិនឲ្យហួសពីថ្ងៃទី1ខែមករាឆ្នាំ1887ព្រះបាទនរោត្តមនឹងត្រូវទទួលធ្វើការងារនេះឲ្យបានសម្រេចដើម្បីបដូរយកនូវអ្វីដែលព្រះអង្គចង់បានពីបារាំងវិញនៅថ្ងៃបន្ទាប់ គឺនៅថ្ងៃទី23ខែកក្កដាឆ្នាំ1886លោកអគ្គទេសាភិបាលជាន់ខ្ពស់បានធ្វើសវនាការម្ដងទៀតជាមួយព្រះបាទនរោត្តមលើកនេះព្រះបាទនរោត្តមទ្រង់ប្រកាសជំហររឿងមមជាងមុនទៅទៀតព្រះអង្គទៀមទាយកក្រសួងគយមកកាន់កាប់វិញហើយថែមទាំងបានប្រាប់លោកអគ្គទេសាភិបាលជាន់ខ្ពស់ថាកាលវេលាសម្រាប់បញ្ឈប់ចលនាបះបោរដែលលោកអគ្គទេសាភិបាលកំណត់នោះអាចធ្វើទៅមិនកើតទេ ជាថ្មីម្ដងទៀតលោកអគ្គទេសាភិបាលបានទទូចឲ្យព្រះមហាក្សត្រធ្វើអន្តរាគមន៍បញ្ឈប់ចលនាបះបោរតាមកាលវេលាកំណត់ដោយថែមទាំងបានឲ្យសញ្ញាព្រះបាទនរោត្តមថាព្រះអង្គនឹងប្រឈមមុខទល់នឹងការបង្ខំឲ្យចុះពីរាជបល្ល័ង្កម្ដងទៀតប្រសិនណាបើព្រះអង្គមិនព្រមគោរពតាមបារាំងបន្ទាប់ពីនោះព្រះបាទនរោត្តមក៏បានធ្វើសេចក្តីថ្លែងការណ៍មួយទៅកាន់ក្រុមអ្នកបះបោរទាំងអស់ឲ្យដាក់អាវុធចុះ ដោយបានលើកពីប្រការដែលបារាំងសុខចិត្តធ្វើសម្បទានប្រគល់អំណាចខ្លះមកឲ្យភៀកគីខ្មែរវិញផងព្រះអង្គព្រមទាំងបានប្រកាសថានឹងលើកលែងទោសឲ្យជួនណាដែលព្រមទម្លាក់អាវុធចុះតែនឹងផ្ដន់ទីទោសជួនណាដែលនៅរឹងទទឹងព្រះបាទនរោត្តមទ្រង់បានរក្សានៅពាក្យសន្យារបស់ព្រះអង្គយ៉ាងខ្ជាប់ខ្ជួនហើយទ្រង់បានខិតខំខ្នះខ្នែងធ្វើឲ្យមានសុខសន្តិភាពនៅតាមតំបន់នានានៃប្រទេសកម្ពុជា ព្រះអង្គបានយាងទៅកាន់តំបន់ណាដែលកំពុងស្ថិតនៅក្នុងឥទ្ធិពលនៃការបះបោរហើយទ្រង់បានសូមឲ្យគេចុះចូលទៅខាងបារាំងព្រះរាជវង្សានុវង្សដទៃទៀតក៏បានចូលរួមរងាប់ចលនាបះបោរទាំងនេះដែរក្នុងនោះព្រះអង្គម្ចាស់ស៊ីសវត្តទ្រង់សកម្មជាងគេព្រះអង្គធ្លាប់បានចូលរួមជាមួយបារាំងក្នុងការកម្ចាត់ចលនាបះបោរនេះតាំងពីលើកមុនម្ល៉េះហើយក្រោយពីពេលដែលព្រះបាទនរោត្តមបានធ្វើសេចក្តីថ្លែងការណ៍រួចមក ព្រះអង្គកាន់តែដើរតួនាទីសំខាន់ឡើងថែមទៀតក្នុងកិច្ចការងារនេះព្រះអង្គម្ចាស់ស៊ីសវត្តត្រូវបារាំងចាត់ឲ្យទៅបង្ក្រាបចលនាបះបោរនៅតំបន់ដែលចលនានេះមានសកម្មភាពខ្លាំងជាងគេ
ហើយដែលដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវុត្ថាដែលជាព្រះអនុជរួមបិតារបស់ព្រះអង្គបារាំងបានដាក់បញ្ជីឲ្យព្រះអង្គម្ចាស់ស៊ីសុវត្ថិចាប់ព្រះអង្គម្ចាស់ស៊ីវុត្ថាឲ្យបានក៏ប៉ុន្តែព្រះអង្គម្ចាស់ស៊ីសុវត្ថិមិនបានចាប់ខ្លួនព្រះអង្គម្ចាស់ស៊ីវុត្ថាតាមបញ្ជីរបស់បារាំងទេគឺគ្រាន់តែធ្វើឲ្យចលនាបះបោនៅតំបន់នោះស្ងប់ទៅវិញតែប៉ុណ្ណោះព្រះអង្គក៏យាងត្រឡប់មករាជធានីភ្នំពេ